នោះថាមែនមែនប្អូនស្រីលោកដួងឆាយប្រលះស្ពឹកមុខទៅកាន់ម្ចាស់ហាងវិសបដោយបោះសម្ដីបែបនេះរឿងរ៉ាវបែកបាក់ជីវិតគូរបស់នារីអ្នកលក់ខោអាវអនឡាញម្នាក់ដែលមានឈ្មោះថាធីរីដែលត្រូវគេស្គាល់ថាជាម្ចាស់ហាងវិសបនោះបានស្រវ៉ាយកគ្រូជោគជ័យឈ្មោះបុណ្យផាកឬមហាជនហៅថាគ្រូជោគជំចាំតែឆក់យកប្រពន្ធគេដោយមិននឹកស្រណោះ គ្រាតស៊ូឆ្លងកាត់ការលំបាកជាមួយគ្នារហូតមានគ្រប់យ៉ាងជាមួយនឹងអតីតកូស្នេហ៍ប្រៀបដូចជាប្តីប្រពន្ធទៅហើយរឿងនេះបានធ្វើឲ្យកក្រើកពេញបណ្ដាញសង្គមដោយសារតែមហាជនភិជាច្រើនបានសម្ដែងក្តីអាណិតអាសូរទៅកាន់បរិសុទ្ធដែលជាអតីតមិត្តប្រុសដែលរួមរស់នៅជាមួយគ្នាជិត5ឆ្នាំហើយនោះហើយមិនគួរណាស្ត្រីដែលជាអតីតមិត្តស្រីហ៊ានដាច់ចិត្ត ធ្វើរឿងនេះដាក់គាត់នោះឡើយក្នុងនោះអតីតមិត្តស្រីរបស់បរិសុទ្ធរូបនេះបានរៀបរាប់ថានាងបានខិតខំប្រឹងប្រែងគ្រប់យ៉ាងទម្រាំមកដល់ថ្ងៃនេះហើយទ្រព្យសម្បត្តិដែលមានទាំងប្រមាណនេះបើទោះបីជាអត់គាត់ក៏នាងអាចរកបានដោយខ្លួនឯងដែរក្នុងនោះដែរអតីតមិត្តស្រីរបស់បរិសុទ្ធនេះក៏បានទម្លាយរឿងទ្រព្យសម្បត្តិដែលថាទ្រព្យសម្បត្តិដែលនាង រកបានមកទួលសពថ្ងៃនេះគឺចំណែកខាងប្រុសតិចតួចមែនទែនហើយបើគ្មានខាងប្រុសរូបគេក៏អាចមានថ្ងៃនេះដែរដោយសារតែនាងបានតាំងចិត្តតាំងតាពីដើមមកម្លេះដែលក្រោយពីឃើញរឿងនេះហួសចិត្តពេកស្រាប់តែប្អូនស្រីបង្កើតលោកដួងឆាយដែលមានគណនី Facebook ឈ្មោះថាដួងរស្មីបានแชร์ផុសរួចភ្ជាប់សារដាក់មួយឃ្លាឡើងកប់កប់ថា បាអ៊ំនៅស្ងៀមល្អជាងខ្ញុំជាស្រីដូចគ្នាអាណិតអ៊ំដែរដែលចាញ់បោកអាគ្រូជោគលុយសូម្បីតែខ្ញុំបានប្តីរៀបឡាយឲ្យទេអ្នកសង្ហាងអ្នកដេកគួរមួយសេតហើយបានហុងស៊ុយប្តីដែលបានរកស៊ីត្រូវដល់រាល់ថ្ងៃណាចាយទំរាំចាឯងត្រឹមតែលុកអៅ Facebook មិនចេះផងត្រឹមលុយប៉ុណ្ណឹងគ្រប់គ្រងឲ្យគង់មិនបានផងយកឲ្យអាចជាប់នោះចាយហ្វ្រីហ្វ្រី ចិនក៏មិនចេះទៀតទៅអ៊ូតសំញ៉ែងចឹងទៀតយីពិតជាប៉ុន្មានបាទប្រិមត្តជាទីគោរពរាប់អានបាទនេះគឺជាការលើកឡើងរបស់អ្នកនាងឌូងលាក់ស្មីដែលបានប្រលះកប់កប់ទៅកាន់អ្នកនាងធីរីដែលជាថៅកែហាងលក់សម្លៀកបំពាក់វីសបបាទបាទរាជបុអត្តបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា